3, 2, 1, start! សួស្តីអ្នកនរគ្នាឥឡូវយើងមកបន្តលេខរៀង34ហើយពាក្យដែលយើងនឹងត្រូវរៀនគឺ to call up to call up នេះជាខ្មែរយើងប្រែថា call បញ្ជាក់ឬយើងអាចប្រែថា call ហៅក៏បានដែរតែយើងឃើញពាក្យខាងក្រោម to telephone នឹងគឺមានន័យថា call ហ្នឹងឯង to give someone a call មានន័យថាហៅទូរស័ព្ទទៅនរណាម្នាក់ឬក៏ទេទៅនរណាម្នាក់ពាក្យថា to call នេះគឺអាចប្រើប្រាស់ជំនួសឲ្យពាក្យ to call up បានមានន័យថាយើងអាចប្រើពាក្យ call មួយម៉ាត់គឺវាអាចមានន័យស្មើជាមួយនឹងពាក្យ call up ដែលជា structure យើងឯហ្នឹងនេះមើលឧទាហរណ៍ទី1គេថា I forgot to call up Mr. Jones yesterday I'd better call him now មានន័យថាខ្ញុំភ្លេច call បច្ចៈលោក John កាលពីម្សិលមិញខ្ញុំគួរតែ call ទៅគាត់ឥឡូវនេះឧទាហរណ៍ទី2គេថា call me up tomorrow Jane we'll arrange a time to have lunch together អសូម call មកខ្ញុំនៅថ្ងៃស្អែកផង Jane យើងនឹងរៀបចំពេលវេលាមួយសម្រាប់ញ៉ាំអាហារថ្ងៃត្រង់ជាមួយគ្នាដល់ឧទាហរណ៍ទី3គេថា I promise to give you a call as soon as I arrive in New York ខ្ញុំសន្យាថានឹង call ទៅអ្នកភ្លាមៗនៅពេលដែលខ្ញុំបានទៅដល់ New York អញ្ចឹងអា structure ហ្នឹងគឺ to call up នេះគឺមានន័យថា to call នឹងឯងយើងទេទូរស័ព្ទទៅនរណាម្នាក់ហើយយើងអាចប្រើto call somebody ក៏បាន to call up somebody ក៏បានដែរវាមានន័យស្មើគ្នាហើយនៅនៅឃើញពាក្យផ្កាយខាងក្រោមនៅខ្ញុំដាក់ I'd better ហ្នឹងគឺពាក្យពេញមកវាគឺ I would better យើងត្រូវបូកជាមួយនឹង verb I would better do something ខ្ញុំគួរតែធ្វើអីមួយល្អជាងអញ្ចឹងណាអូខេអរគុណច្រើន see you next video